ប្រព័ន្ធសង្គមអាចប៉ះពាល់ដល់សុខភាពនិងអាកប្បកិរិយារបស់កុមារនិងក្មេងជំទង់ខ្លាំងណាស់ពលគឺជាគ្រោះថ្នាក់ដែលមានប្រហាក់ប្រហែលនឹងផលវិបាកបងកោឡើងដោយស្រាឬក៏ជាតិអាល់កុលដែរក៏ប៉ុន្តែល្បាយមួយនេះมันត្រូវបានគេហាមឃាត់ដោយច្បាប់ដើម្បីការការពារកុមារនិងក្មេងទេសម្លេងប្រួយបារំងនៅចំពោះមុខសង្គមងប់ក្នុងការតាមដានប្រព័ន្ធសង្គមបានលន់ឬឡើងនៅสหรัฐអាមេរិកនិងបារាំង កាលពីថ្ងៃទី17កញ្ញាឆ្នាំ2021អ្នកជំនាញអាមេរិកខាងផ្នែកបច្ចេកវិទ្យានិងប្រព័ន្ធឃោសនា Derek Thompson បានចេញផ្សាយអត្ថបទមួយនៅក្នុងកាសែតក្រុមចំណងជើងថាប្រព័ន្ធសង្គមគឺជាគ្រឿងស្រវឹងស្មារតីបន្ទាប់ពីលោក ធម្មសម្មវិទ្យាសណៈវិទូបារាំងក៏បានចែងផ្សាយអត្ថបទរបស់លោកស្ដីអំពីជំនឿសង្គមនេះថាការញៀនបណ្ដាញសង្គមបានក្លាយទៅជាបញ្ហាបុគ្គលបញ្ហាគ្រួសារនិងបញ្ហាសង្គមទៅហើយ ការជាទុច្ចរិតបណ្ដាញសង្គមប៉ះពាល់ដល់សុខភាពយ៉ាងណាសូមស្ដាប់ប្រសាសន៍របស់អ្នកស្រីវិចិត្រមណ្ឌិតសាប៊ីនឌីហ្វ្លូគ្រូពេទ្យជំនាញចិត្តសាស្រ្តគ្រួសារធ្វើការនៅផ្នែកសង្គ្រូបន្ទាន់ខេមរេចជុំតុងមានវិបត្តិផ្លូវចិត្តនៃមីក្រមណ្ឌលសុខភាពសាធារណៈ Joc de Mousong ក្នុងស្រុក Fleurie Leobre ប្រទេសបារាំងជម្រាបជូនអ្នកស្រីវិចិត្រមណ្ឌិតអ្នកស្រីគឺជាគ្រូពេទ្យជំនាញចិត្តសាស្រ្តគ្រួសារនៅផ្នែកសង្គ្រូបន្ទាន់ខេមរេចជុំតុងនឹងមានវិបត្តិផ្លូវចិត្ត តើការមើលឬក៏លេង Facebook ឬនិយាយជារួមបណ្ដាញសង្គមទូទៅនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវកាយយ៉ាងណាមែនតាមតាជាការសិកွာរបស់ខ្ញុំនៅមន្ទីរពេទ្យមួយទេការសិក្សាវិភាគជាលក្ខណៈវិទ្យាសាស្ត្រក៏បានបញ្ជាក់ថាការជក់លេងបណ្ដាញសង្គមនឹងធ្វើឲ្យខ맹កាន់តែមានអារម្មណ៍អាកាហើយបើខ맹មាននិស្ស័យឬក៏អាការថប់បរំ ស្រាប់អារម្មណ៍នោះគឺកាន់តែលិចធ្លោខ្លាំងហើយនឹងធ្ងន់ធ្ងរឡើងបើជាអ្នកធ្លាប់មានវិបត្តិផ្លូវចិត្តជំងឺធ្លាក់ទឹកចិត្តអាការៈជំងឺនោះនឹងកាន់តែធ្ងន់ធ្ងរបានន័យថាធ្លាប់ឈឺអ្វីជំងឺនោះគឺកាន់តែធ្ងន់ធ្ងរបណ្ដងសង្គមគឺជាលបាយងាយស្រួលចូលលេងពេលណាក៏បានអបសុខធុញទ្រាន់ក៏ចូលលេងដើម្បីឲ្យពេលវេលាទៅលឿនហេតុដូចនេះហើយបានជាលបាយនេះផ្ដល់ផលល្អនៅពេលភ្លាមដំបូងពីព្រោះវាបានធ្វើឲ្យយើងភ្លេចទុកកង្វល់ ឬក៏បងវៃអារម្មណ៍ទៅណាផ្សេងក៏ប៉ុន្តែសម្រាប់ពេលយូរក្នុងវែងឆ្ងាយទៅលំបានបណ្ដាញសង្គមនេះនឹងផ្ដល់ឥទ្ធិពលបញ្ច្រាស់មកវិញនៅពេលបានចូលលេងយូគេនឹងជក់លេងយូជាការកឹកពីដំបូង ពេជ្រប្លែងអារម្មណ៍កណ្ដោចកណ្ដែងមួយហ្មងຫນួយហត់ទាំងអបានមាណដែលមានពីមុនមកក្នុង world ត្រឡប់មកវិញទាំងអស់ហើយយើងនឹងមានអារម្មណ៍កាន់តែមិនល្អកាន់តែឯកោគ្រោះថ្នាក់នៃការលេងនឹងញៀនប្រព័ន្ធសង្គមចំពោះសុខភាពគូក្បាលអាចមានពាក់ព័ន្ធនឹងអាយុរបស់អ្នកប្រើប្រាស់ដែរឬទេ Oui complètement si vous voulez euh il y a une des fonctions dans le cerveau qu'on appelle les fonctions exécutives c'est-à-dire la capacité à ne pas répondre que nous avons des fonctions 1មាន2ជាអ្នកសម្រេចបំណងរបស់ខ្លួនខួរក្បាលអាចបំពេញតួនាទីបានត្រឹមត្រូវហើយនឹងពេញលឹងនៅពេលចូលដល់វ័យ20ឬក៏25ឆ្នាំដូច្នេះនៅក្នុងវ័យក្មេងវ័យជំទង់ការគិតរបស់ក្មេងគឺនៅទុនជឿណាស់ដូច្នេះពាក្យចាស់លោកថា នៅក្មេងសក្តិពុំតន់ចេះគិតយ៉ាងដូចនោះដែរខួរក្បាលក្មេងពិតជាមិនអាចបំពេញទូនន िती ប្រតិបត្តិបានល្អទេនៅចំពោះមុខចំណងហើយនឹងតណ្ហាដ៏ច្រើនសន្ធឹកសន្ធាប់នោះគឺគាត់តែឲ្យទៅជារោគសញ្ញាដែលបញ្ជាក់ថាអ្នកប្រើប្រាស់ប្រព័ន្ធសង្គមនោះជ្រុលហួសហេតុ simplement que il euh, y a une partie de ce qu'on faisait avant ou, ou tout on ne fait plus on s'aperçoit que គឺនៅពេលណាដែលយើងឡើងធ្វើអ្វីដែលធ្លាប់ធ្វើមុនមួយភិកឬក៏ទាំងស្រុងឡើងសូវចេញតែក្រៅហើយចំណាយពេលវេលាកាន់តែតិចទៅតិចទៅជាមួយនឹងក្រុមគ្រួសារជាពិសេសជាមួយនឹងកូនចៃប្តីប្រពន្ធមានវិបាកដំណើរកេងក៏មិនសូវលក់ មានវិបត្តិអារម្មណ៍ឆាប់โมးម៉ៅឆាប់ខឹងលែងសូវចូលចិត្តសង្គមឿខ្លាំងហើយគិតថាខ្លួនក្រំបើជាងគេតែអនេនេះហើយជាอาการសញ្ញាដែលអាចដាស់ប្រាប់យើងថាបុគ្គលនោះកំពុងតែពុលក៏ញៀនជំងឺបណ្ដាញសង្គម ជាទូទៅបុគ្គលអ្នកជក់វក់ប្រព័ន្ធសង្គមមិនបានដឹងខ្លួនដោយខ្លួនឯងទេបើគ្មានអ្នកនៅចិត្តខាងជាអ្នកសម្គាល់និងជួយដាស់តឿននោះអណារជាបាលត្រូវតែដាស់និងណែនាំកូនក្រោមមកកួតក្រក្នុងក្រមការឃុំគ្រងជារឿយៗថាការលេង Facebook Instagram TikTok លក្ខណៈលក្ខរបស់ពួកគេច្រើនជ្រុលដោយកូនអាចលែងមានសកម្មភាពផ្ទាល់ជាមួយនឹងគ្រួសារលែងជួយឪពុកម្តាយ ការជក់លេងប្រព័ន្ធសង្គមនឹងធ្វើឲ្យពួកគេខូចអនាគតខាតពេលរៀនសូត្រនិងអាចរងផលវិបាកធ្ងន់ធ្ងរផ្សេងទៀតដោយជីវទទួលព័ត៌មានមិនពិតខ្លាយជាចំណាប់ធនោរបស់ព្រៀននឹងជន់ខលខូចតាមអនឡាញក៏ប៉ុន្តែបច្ចុប្បន្ននេះមិនមែនតែក្មេងទេដែលពួកនឹងប្រព័ន្ធសង្គមមនុស្សចាស់មនុស្សធំអ្នកជាឪពុកជាម្តាយផ្ទាល់ក៏ពួកភ្លេចខ្លួននឹងប្រព័ន្ធសង្គមដែរបើដូច្នេះតើពួកគេអាចណែនាំកូនបានយ៉ាងដូចម្តេចទៅកើត នៅក <laughs> <laughs> ្នុងន័យនេះតើគ <cuc> េមានតិចនិកនឹងបច្ចេកទេសអអ្វីទេសម្រាប់ស្វែងគ្រប់គ្រងខ្លួនឯងនៅពេលលេងប្រព័ន្ធសង្គមដើម្បីកុំឲ្យលង់ជ្រៅហួសហេតុយើងស្ដាប់ប្រសារបស់អ្នកស្រីវិជ្ជាមិត្តសាប៊ីនឌីហ្វ្លូជាថ្មី។ Les réseaux sociaux ils sont faits pour qu'on y reste le plus de temps possible tout le principe est que ប៉ុន្តែប្រព័ន្ធសង្គមត្រូវបានបង្កើតឡើងដោយមានកម្មវត្ថុជំរុញឲ្យអ្នកប្រើប្រាស់នឹងតាមដាននឹងនៅអនឡាញយូរបំផុតតាមតែដែលអាចធ្វើទៅបាន។ គ្រប់បណ្ដាញសង្គមនៅលើអ៊ីនធឺណិតគឺមានកលការតែមួយដូចគ្នាគឺសន្សំសេចក្តីអារម្មណ៍មានន័យថាគេមានបញ្ចូលកម្មវិធីតិះអារម្មណ៍ធ្វើឲ្យអ្នកប្រើប្រាស់ធនហើយនឹងនៅបន្តតាមដាននៅលើបណ្ដាញសង្គមណាមួយបានយ៉ាងយូរមក ជាការពង្រួមអារម្មណ៍ឲ្យជក់ឲ្យញៀនហាក់ដូចនេះគេពិតជាពិបាកនឹងគ្រប់គ្រងខ្លួនឯងណាស់និងតម្រូវឲ្យមានជំនួយដាស់ស្មតិពីអ្នកផ្សេងនោះហើយនៅពេលយើងចាប់ដឹងថាយើងលែងបណ្ដាញសង្គមច្រានចលនោះមានន័យថាយើងកំពុងដាច់ចេញពីពិភពលោកញៀនហើយ